Godin នឹងចាក់ចេញពី Atletico Madrid ក្រោយរួមរស់អស់ជិត10ឆ្នាំកាលពីអំបញ្ញមិញនេះខ្សែការពីអ៊ុយរ៉ាហ្គាយកីឡាករ Diego Godin បានលើកឡើងក្នុងសន្និសីទកាសែតថាខ្លួននឹងចាក់ចេញពីក្លឹប Atletico Madrid ខណៈកុងត្រារបស់គេនឹងផុតនៅកំណត់នៅចុងខែឧសភានេះហើយកីឡាកររូបនេះបាននិយាយលីឡំជាមួយនឹងទឹកភ្នែកថាខ្លួនចាត់ទុកក្លឹប Atletico Madrid ជាគ្រួសាររបស់ខ្លួនដោយខ្លួនថែមទាំងបដិសេធសំណើក្លឹប Manchester United កាលពីឆ្នាំមុនទៀតផងដែរមូលហេតុនៃការចាក់ចេញពីក្លឹបអេស្ប៉ាញមួយនេះ Godin បានប្រាប់ថាខាងក្លឹបនឹងរួមខ្លួនមិនមានការឯកភាពក្នុងការចុះកុងត្រាបន្តទៀតនោះទេ Godin បានបង្ហាញខ្លួននៅក្នុងក្លឹប Atletico Madrid បានចំនួន387ដងតែជាកីឡាករបរទេសបានលេងក្នុងក្លឹបនេះច្រើនជាងគេបំផុតក្នុងប្រវត្តិសាស្ត្រគួរបញ្ជាក់ផងដែរថាខ្សែការពាររូបនេះក៏បានជួយ Atletico Madrid ឲ្យឈ្នះពានមួយចំនួនដូចជា La Liga, Copa del Rey, Super Cup, Espanya, Europa League ចំនួន2ដងនិង UEFA Super Cup ចំនួន3ដងផងដែរ